OK បាទសួស្តីមួយមកយើងទាំងអស់គ្នាថ្ងៃនេះធ្វើការបង្ហាញតទៅនឹងរបៀបបង្ហោះដ្រូន CZ05 បាទប្រភេទមានកាមេរ៉ាហើយមានកាមេរ៉ាក៏20ជាងហើយបើអត់កាមេរ៉ាក្រោម20ទេបាទក្នុង promotion គឺយើងបានថ្មពីរគ្រាប់ណាបាទអញ្ចឹងនេះគឺជារូបរាងដ្រូនរបស់ model CZ05 ប្រភេទមានកាមេរ៉ាអញ្ចឹងមានកាមេរ៉ាយើងមើលទៅឃើញក្រោមនេះមានកាមេរ៉ាតែម្ដងហើយខាងក្រោមនេះគឺជាមានកាមេរ៉ាដែរហើយដើរតួនាទីជា sensor ទប់លំនឹងធ្វើឲ្យដ្រូនយើងហោះនឹងហើយដ្រូននេះគឺមានភ្លើងបងប្អូនបាទសូដាក់ថ្មបែបនេះមកយើងបើកនៅលើនេះណាលើវាស្អាតសម្រាប់ប្រភេទតួពណ៌សបាទមើលឃើញពណ៌ភ្លើងអីច្បាស់តទៀតគឺដោយបញ្ចូលថ្មប្រភេទ Type C ស្លាបសាគួរចំនួន4ខ្ចៅខ្ចងហើយនិងទល់ល្វីសហើយនេះគឺជាជើងចាប់ជាមួយនឹងតេឡេសម្រាប់ដ្រូនដែលមានកាមេរ៉ាបើសម្រាប់ដ្រូនអត់មានកាមេរ៉ាអត់មានជើងចាប់ហ្នឹងទេអញ្ចឹងរបៀបដាក់យើងសោកបែបនេះមកនេះសោកអញ្ចឹងមកសកត់តិចមកផ្លឹបចូលហើយយើងអាចដាក់ទូរស័ព្ទបានប្រភេទថ្មទូជាងគេចំនួន3គ្រាប់OK អញ្ចឹងយើងចុចបើកតេឡេបន្តយើងរួញ joystick ឆ្វេងដៃណាឡើងលើចុះក្រោម OK ហើយដ្រូនហ្នឹងមុនហោះហើយយើង set មួយទាញនេះអាចុច stick ស្ដាំនេះប្រឆិតឡើងនេះប្រឆិតឡើងនេះបាទ OK អញ្ចឹងយើងចូលដល់វគ្គរបៀបបង្ហោះដ្រូនតែម្ដងសម្រាប់ដ្រូនគឺយើងសំខាន់គឺ joystick ទាំងពីរនេះគឺគ្រប់ដ្រូនទាំងអស់បាទឲ្យដ្រូនយើងប្រើប្រាស់ដ្រូនលេងគឺដូចគ្នាណាOK អញ្ចឹង joystick យើងរុញឡើងលើប្រឆេះបើយើងរុញជាប់ហោះខាងលើបាទហើយបើទាញចុះក្រោមវាចុះវិញបាទ OK ទាញចុះក្រោមអញ្ចឹងចុះបើទាញ up អញ្ចឹងពេលដល់ដីវាលុតហើយបើបងប្អូនពងហោះអញ្ចឹងយើងចង់បង្វិលក្បាលដ្រូនមកឆ្វេងយើងទាញនេះមកឆ្វេងវិលឆ្វេងទាញស្ដាំវិលស្ដាំបងប្អូនចង់ឲ្យវាហោះទៅមុខបាទ joystick ខាងស្ដាំដៃយើងម្ដងរុញទៅមុខវាហោះទៅមុខទាញមកក្រោយវាហោះមកក្រោយទាញមកឆ្វេងវារត់មកឆ្វេងទាញស្ដាំវារត់ទៅស្ដាំបាទ OK សម្រាប់ប៊ូតុង4នេះគឺសម្រាប់តែដ្រូនអត់មាន sensor ទំនឹងហៅដ្រូនអត់កាមេរ៉ាដល់ពេលហោះទៅវាទាញឆ្វេងទាញស្ដាំបងប្អូនអាចសេរីនឹងបានអញ្ចឹងក្នុងករណីនេះខ្ញុំនឹងបង្ហាញវាយល់តែយើងកុំចុចណាបងប្អូនតែចុចគឺរេហើយកុំទៅឆ្ងល់អីដ្រូនមានកាមេរ៉ានៅរេទៀតអត់ទេដោយសារយើងចុចអាហ្នឹងខុសអញ្ចឹងអាហ្នឹងក្នុងករណីនេះដែលមានដ្រូនអត់កាមេរ៉ាចាំសេរីអញ្ចឹងប៊ូតុងនេះបើក្នុងករណីបងប្អូនត្រេដ្រូនយើងរេទៅឆ្វេងយើងចុចប៊ូតុងទៅស្ដាំនេះបានក៏បានដែរឲ្យដ្រូនយើងហោះរៀងនឹងកុំទាញឆ្វេងទាញស្ដាំហ្នឹងណាបាទបើទាញឆ្វេងអញ្ចឹងចុចមក1 2 3មើលដ្រូនចុចមើលដ្រូនបាទបើវាឈប់រេហើយជប់ចុចដល់ពេលអានេះវិញបតុងឆ្វេងក្នុងករណីដ្រូនយើងរៀងរេទៅស្ដាំវិញយើងចុចអានេះកាយមកឆ្វេងវិញ1 2 3 4អញ្ចឹង5អញ្ចឹងទៅឲ្យដ្រូនហោះយើងហោះហ្នឹងឈប់ចុចបាទ OK តបមកបតុងទៅមុខទៅក្រោយគឺបានន័យថាក្នុងករណីដ្រូនយើងហោះទៅមុខហោះឡើងវាអត់នៅនឹងវាហោះទៅមុខចុចមកក្រោយចុចបានចុចទៅណាឲ្យតែយើងហោះនឹកបតុងចូលទៅមុខវិញក្នុងករណីដ្រូនយើងរេមកក្រោយយើងចុចទៅមុខចុចបានចុចទៅដូចខ្ញុំប្រាប់ចឹងបាទហោះនឹងអស់ឈប់ចុចកន្លែងហ្នឹងហាមផ្ដាច់ដ្រូនដែលមានកាមេរ៉ាមាន sensor ទុំនឹងហាមចុចបាទសម្រាប់បតុងនេះវិញបតុងនេះគេដាក់បិទបើកភ្លើងតែខ្ញុំចុចអត់បិទបាទដឹងចុចមិនបាទអត់ឃើញបិទទេអញ្ចឹងអាហ្នឹងអត់ប្រើមួយបាទដឹងបិទមិនទេOK ហើយអញ្ចឹងយើងមើលបន្ទាប់ទៀតអាហ្នឹងវាមានមុខងារគេហៅ headlight mode ចុចមួយ headlight mode បានន័យថាពេលដែលដ្រូនយើងហោះអញ្ចឹងបើហោះធម្មតាបើក្បែរដ្រូនបាដ្រូនបែរទៅណាយើងរុញទៅមុខវាទៅនឹងប៉ុន្តែបើយើងប្រើមុខងារហ្នឹងណា headlight mode ហ្នឹងណាផ្លឹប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 ហ្នឹងណាពេលដែលយើងចុចមុខងារហ្នឹងហើយដ្រូនយើងបែរមុខមកខាងឆ្វេងតែយើងរុញទៅមុខដ្រូនយើងទៅមុខធម្មតាអញ្ចឹងវាលេងប្រកាន់ទិសឲ្យវាស្ដាប់ប្រកបលើអា joystick នេះវិញបាទចឹងបងប្អូនយើងចង់តេស្តលេងតេស្តលេងបានមុខងារ headlight mode អញ្ចឹងខ្ញុំបិទវិញ OK ហើយប៊ូតុងមួយទៀតគឺដូចគ្នាគេហៅគេដាក់នោះគឺមានអក្សរ H ដូចសញ្ញាព្រួយហ្នឹងតែមិនមែន return home ទេហ្នឹងណាបានន័យថាពេលយើងហោះទៅមុខទៅយើងចង់ឲ្យវាមកក្រោយវិញខ្ជិលទាញ joystick មកក្រោយវាយូរចុចនឹងចុចអាហ្នឹងបាច់មកយ៉ែមើលលុះទឺទៅវាហោះមកអញ្ចឹងបងបាទអញ្ចឹងយើងផ្ដាច់វិញ joystick ពីរហ្នឹងធ្វើមិនធ្វើទៅគ្រាន់រុញបាច់ទៅដាច់ហើយបាទហើយបន្ទាប់ទៀតវាមានអឺហៅមុខងារស្អីទេអធិស្ឋានណាអានេះ option រៀងទំនើបដែរនឹងមិនដឹងវាប្រើមិនអីមិនបាទ OK អានេះដឹងប្រើមិនឡៃ option នេះខ្ញុំសូមស្វែងយល់បន្ថែមសិនដោយសារវារៀងប្លែកដែរហ្នឹងហើយ។ ចឹងអានេះមានមុខងារចុចឡើង auto និងចុះ auto បើនេះឡើងត្រង់ចុះត្រង់ឥឡូវខ្ញុំសេរីកាមេរ៉ានេះខ្លាចឡើងមកបុកបាទហេហើយខ្ញុំមិនចុចមកវិញណាបាទអឺចុះចំកាមេរ៉ា OK ហ្នឹងហើយអញ្ចឹងឡើង auto ចុះ auto ហើយនៅណាចុះហ្នឹងបាទដល់ពេលយើងមើលកន្លែងនេះវាមានសញ្ញាព្រួញបត់មកចេះអាហ្នឹងគឺអាឡាតចុចមួយទាញមកស្ដាំបើដ្រូនយើងបង្ហោះអាឡាតចេះបាទចុចមួយទឺទឺទឺទាញមកឆ្វេងវាឡានមកឆ្វេងបាទហើយសម្រាប់ប៊ូតុងនេះគឺតាក់ទងនឹងលបឿនបងប្អូនចង់ហោះឲ្យលឿនជាងមុនយើងចុចមកចាំស្ដាប់សលេងរបស់គ្នាលេខ2ទឺទឺទឺ3ដងលេខ3បាទចុចម្ដងទៀតចូលលេខ1អញ្ចឹងលបឿនគោលរបស់វាហើយអញ្ចឹងសម្រាប់នៅលើតេឡេដ្រូនរបស់ CZ05 នេះគឺងាយស្រួលប្រើប្រាស់មែនតែនហើយងាយស្រួលលេងធន់ល្អបាទតែបើលេងមិនប៉ះទង្គិចធ្ងន់ធ្ងរអត់ងាយខូចទេដ្រូនហ្នឹងណាបាទ app ហ្នឹងឈ្មោះ KY UFO ដែលខ្ញុំលុបចោលសិនបាទយើងទៅ download ថ្មីទាំងអស់គ្នា OK ហើយខ្ញុំចូលទៅកាន់ Play Store បាទវាយពាក្យ KY UFO នេះអញ្ចឹងរបស់ខ្ញុំថ្មីជ្រើងអត់ទាន់ install យើងចុច install មកចឹងរងចាំឲ្យពេញហើយចាំចូលក្នុង app ហ្នឹងបំពេញអីតិចតួចហើយចាំយើងភ្ជាប់ Wi-Fi drone OK ឡើងចុច open អញ្ចឹងនៅក្នុងនេះចុចអត់មានចាញ់អីទេបាទដោយសារយើងអត់ទាន់ភ្ជាប់ Wi-Fi drone ទេយើងចុចកន្លែងអា cloud មិញហ្នឹងទៅភ្ជាប់ Wi-Fi របស់ drone ហើយដែលមានឈ្មោះថា Flow UFO ចុចមកយ៉ាចឹងលោតសញ្ញាឧទានលោតអីយើងមិនបាច់បារម្ភទេបាទហ្នឹងណាបាច់បារម្ភទេព្រោះ Wi-Fi drone អត់មានអ៊ីនធឺណិតទេអញ្ចឹងយើងឲ្យតែភ្ជាប់បានជាប់ connect នៅនឹងមកយើងចូលតែ app ដែលយើង download មិញយើងចូលមកអា app ដែលយើង download មិញដែលឈ្មោះ KY UFO យើងចុចបាច់មកបាទនេះ back មកអញ្ចឹងវាឲ្យយើងបំពេញឲ្យយើងយកទី1មកបាទយើងចុច start មកចុចបាទបាទនេះគឺជាកម្រិតកាមេរ៉ារបស់ drone KY UFO បាទបងប្អូនឃើញទេកម្រិតមធ្យមបាទមកល្មមលេងក្នុងកម្រិតថវិកាក្រោម25ដុល្លារបានថ្ម2បាទនេះ promotion ចាប់ពីខែ6 2026នេះទៅគឺស្ទឹងតែគ្រប់ promotion drone អស់សិតតែមានថ្ម2បាទអញ្ចឹងងាយស្រួលមែនតើសម្រាប់ទូរស័ព្ទបងបងប្អូនចង់មើលកាមេរ៉ាមើលអីហើយដាក់ទុកបជាមើលអីមកអែម។